គុណប្រយោជន៍នៃការញ៉ាំផ្លែបឺគុណប្រយោជន៍នៃការញ៉ាំផ្លែបឺ avocado មានច្រើនបែបណាស់សម្រាប់សុខភាព1សម្បូរជាតិខ្លាញ់ល្អផ្លែបឺមានខ្លាញ់មិនឆ្អឹង monounsaturated fats ជួយបន្ថយជាតិខ្លាញ់អាក្រក់ LDL និងបង្កើនជាតិខ្លាញ់ល្អ HDL ដល់បេះដូង2ជួយបញ្ចេញជាតិពុលនិងរំលាយអាហារផ្លែបឺមានជាតិជាតិជាតិសរសៃអាហារខ្ពស់ជួយលើកសំណើមវាមិនធ្វើឲ្យពុកពេញពោះនិងជួយដល់ការរំលាយអាហារល្អ3សម្បូរវីតាមីននិងសារធាតុរ៉ែមានវីតាមីន K វីតាមីន E វីតាមីន C B vitamins ដូចជា B5 B6 folate potassium និង magnesium ដែលជួយដល់សុខភាពស្បែកបេះដូងនិងប្រព័ន្ធប្រសាទ4ជួយបន្តឹងជាតិស្ករក្នុងឈាមខ្លាញ់ល្អនិងជាតិសរសៃជួយបង្ការការកើនឡើងរហ័សនៃជាតិស្ករ glycemic control ដោយសារជួយបណ្ដែតបណ្ដោយការស្រូបស្ករពីអាហារ5ជួយការកើនទម្ងន់មានសុខភាពផ្លែបឺបំពេញជាតិអាស៊ីតអាមីណូដែលអាចជួយឲ្យអារម្មណ៍ឃ្លាននិងបំពេញកាន់តែលឿន6ប្រយោជន៍ដល់ស្បែកនិងសក់វីតាមីន E និងអង់ទីអុកស៊ីដង់ជួយថែរក្សាស្បែកឲ្យទន់រលោងនិងជួយសក់ឲ្យមានសុខភាពល្អ7ជួយបន្ថយការរលាកបឺមានជាតិអង់ទីអុកស៊ីដង់និងខ្លាញ់ល្អជួយបន្ថយការរលាកក្នុងខ្លួន ដែលជារឿយៗជាមូលហេតុនៃជំងឺដូចជាអាឡែហ្ស៊ីនិងជំងឺបេះដូង។